ដើម្បីលើកកម្ពស់ចំណេះដឹងជំនាញវិជ្ជាជីវៈនិងការត្រៀមខ្លួនចូលទីផ្សារការងារសម្រាប់និស្សិតជំនាញគណនេយ្យនិងសវនកម្មនិងការត្រៀមខ្លួនសម្រាប់ឱកាសការងារនាពេលអនាគតសាកលវិទ្យាល័យពាណិជ្ជសាស្ត្រអេស៊ីលីដាសហការជាមួយអង្គភាពសវនកម្មផ្ទៃក្នុងនៃអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារបានរៀបចំវេទិកាចែករំលែកបទពិសោធន៍ស្ដីពីមុខងារសវនកម្មនៅអគារកសាលប្រាសាទអង្គរវត្តនៃសាកលវិទ្យាល័យឯកឧត្តមឈុនសម្បត្តិប្រធានអង្គភាពសវនកម្មផ្ទៃក្នុងនៃអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារមានប្រសាសន៍ថាមុខងារសវនកម្មត្រូវបានបែងចែកជាពីរគឺសវនកម្មផ្ទៃក្នុងធ្វើឡើងដោយក្រុមការងារសវនករដែលជាបុគ្គលិករបស់ស្ថាប័នផ្ទាល់ដែលមានមុខងារផ្ដោតសំខាន់លើការពិនិត្យប្រព័ន្ធគ្រប់គ្រងហានិភ័យនិងគ្រប់គ្រងផ្ទៃក្នុងនិងការជួយឲ្យស្ថាប័នសម្រេចបានគោលដៅប្រកបដោយប្រសិទ្ធភាពនិងសវនកម្មខាងក្រៅធ្វើឡើងដោយក្រុមហ៊ុនឬស្ថាប័នឯករាជ្យពីខាងក្រៅដូចជាក្រុមហ៊ុនសវនកម្មឯករាជ្យឬសវនកម្មជាតិដែលមានមុខងារផ្ដោតសំខាន់លើការផ្ទៀងផ្ទាត់ភាពត្រឹមត្រូវនៃរបាយការណ៍ហិរញ្ញវត្ថុដើម្បីផ្ដល់នូវទំនុកចិត្តដល់សាធារណជនវិនិយោគិននិងរាជរដ្ឋាភិបាលលោកបណ្ឌិតផុនណារិនសាកលវិទ្យាធិការនៃសាកលវិទ្យាល័យពាណិជ្ជសាស្ត្រអេស៊ីលីដាបានឲ្យដឹងដែរថាវេទិកានេះផ្ដោតលើប្រធានបទសំខាន់ដូចជាសារៈសំខាន់នៃសវនកម្មទូនីតិរបស់សវនករក្នុងការធានាតម្លាភាពនិងគណនេយ្យភាពការពង្រឹងប្រសិទ្ធភាពនៃការគ្រប់គ្រងនិងការអនុវត្តនីតិវិធីការងារឲ្យបានត្រឹមត្រូវលោកបណ្ឌិតបន្តថាជាងនេះទៅទៀតមានការចែករំលែកពីបទពិសោធន៍ពិភាក្សាអំពីបញ្ហាប្រឈមនិងស្វែងរកដំណោះស្រាយដើម្បីលើកកម្ពស់គុណភាពការងារសវនកម្មឲ្យកាន់តែប្រសើរឡើងលោកបណ្ឌិតសង្ឃឹមថាតាមរយៈនៅកម្មវិធីនេះនឹងរួមចំណែកក្នុងការអភិវឌ្ឍធនធានមនុស្សប្រកបដោយវិជ្ជាជីវៈនិងគុណភាពស្របតាមតម្រូវការទីផ្សារការងារនិងអភិវឌ្ឍវិស័យហិរញ្ញវត្ថុនៅកម្ពុជាការងារសវនកម្មនេះគឺជាការងារត្រួតពិនិត្យប្រតិបត្តិការជាពិសេសគឺទៅលើតម្លាភាពនៃស្ថាប័នបាទក្រុមហ៊ុនក៏ដូចជាស្ថាប័នរដ្ឋក៏ដូចគ្នាដែរបាទហើយជួយទៅដល់ការធ្វើប្រតិបត្តិការមួយដែលតាក់ទងទៅនឹងចំណូលចំណាយចំណេញខាតរបស់ស្ថាប័នហ្នឹងដែលប្រកបដោយតម្លាភាពហើយហេតុអីបានចាំបាច់មានសវនកម្មបាទសវនកម្មនេះជាអ្នកជួយកំណត់ថារបាយការណ៍នេះគឺមានភាពត្រឹមត្រូវហើយកាលណាមានភាពត្រឹមត្រូវគឺបង្ហាញអំពីតម្លាភាពដែលត្រូវបង់ពន្ធជូនរដ្ឋព្រោះកាលណាចំណេញយើងត្រូវបង់ពន្ធលើប្រាក់ចំណេញបាទនេះជាចំណុចសំខាន់ណាស់សម្រាប់ស្ថាប័នទាំងអស់ដែលមានប្រតិបត្តិការនៅក្នុងប្រទេសនីមួយៗហើយពន្ធលើប្រាក់ចំណូលទាំងពន្ធលើប្រាក់បៀវត្សឬក៏ប្រតិបត្តិការផ្សេងៗដែលតាក់ទងនឹងចំណូលចំណាយបើគ្មានសវនកម្មត្រួតពិនិត្យឲ្យបានច្បាស់លាស់ទេប្រជាស្នាមនោះมันអាចកំណត់ថាមានតម្លាភាពទេអញ្ចឹងចំណុចនេះសំខាន់ណាស់ហើយដើម្បីឲ្យស្ថាប័ននឹងមានតម្លាភាពបានគឺត្រូវការបណ្ដុះបណ្ដាលធនធានមនុស្សដែលជានិស្សិតហ្នឹងឲ្យគាត់មានចំណេះជំនាញនឹងច្បាស់លាស់ពេលដែលគាត់ចេញទៅធ្វើការគាត់យល់អំពីតួនាទីសវនកម្មហ្នឹងដើម្បីប្រយោជន៍ដល់ស្ថាប័នហើយនឹងដល់ប្រទេសជាតិដូច្នេះយើងសង្ឃឹមថានិស្សិត AUB ចេញទៅនឹងយល់ច្បាស់អំពីកិច្ចការងារសវនកម្មក្រៅពីមេរៀនដែលបង្រៀនដោយសាស្ត្រាចារ្យផ្ទាល់យើងទទួលបានបទពិសោធន៍ផ្ទាល់ពីវាគ្មិនដែលទាំង4រូបថែមទៀតដូច្នេះជាកលឹះមួយដែលនឹងជួយដល់ការងារវិជាស្នាមបការងារគណនេយ្យនិងសវនកម្មនៅក្នុងក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាបាទយើងបានចូលរួមចំណែកនៅក្នុងការអភិវឌ្ឍធនធានមនុស្សស្របតាមគោលនយោបាយបញ្ចកោណរបស់រាជរដ្ឋាភិបាលនៃកោណទី1នៅក្នុងអាណត្តិទី7ដែលដឹកនាំដោយសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគឺការអភិវឌ្ឍធនធានមនុស្សសូមបញ្ជាក់ដែរថាតាមរយៈវេទិកាចែករំលែកបទពិសោធន៍ស្ដីពីមុខងារសវនកម្មក៏មានជាសំណួរចម្លើយដែលមានការចូលរួមពីវាគ្មិនជំនាញមកពីតំណាងក្រសួងស្ថាប័នថ្នាក់ដឹកនាំមន្ត្រីជំនាញសវនករនិងភាគីពាក់ព័ន្ធនានាព្រមទាំងនិស្សិតដែលសិក្សាមុខវិជ្ជាគណនេយ្យសវនកម្មប្រមាណជាង300នាក់ផងដែរ